ស្វាគមន៍មកកាន់ Channel YouTube Online Sport TV បន្ទាប់ពី CR7 ទាត់ចូលយុបមិញ Higoen ក៏សុទ្ធចូលគ្រាប់ដំបងឲ្យ AC Milan ដែរ Gonzalo Higoen រកបានគ្រាប់បាល់ទី1សម្រាប់ AC Milan ដែលបានស្មើជាមួយ Gallery 1-1ក្នុងជំនួប Serie A ថ្ងៃអាទិត្យទី16កញ្ញាHigoen ដែលមិនបានសុទ្ធបញ្ចូលទីក្នុងការប្រកួតពីលើកដំបូងតាំងពីចូលលេងលក្ខណៈខ្ចីពី Juventus បានសុទ្ធតាមស្មារតីញាផុតអ្នកចាំទី Alessio Grano João Pedro បានធ្វើឲ្យក្រុមម្ចាស់ផ្ទះនាំមុខក្នុងនាទីទី3ក្នុងការប្រកួតដំបូងរបស់គេចាប់តាំងពីចប់បំរាមដោយសារការប្រើសារជាតិប៉ូវកម្លាំងរយៈពេល6ខែលទ្ធផលនេះធ្វើឲ្យ Milan ឈរនៅលេខរៀងទី14មាន4ពិន្ទុពីការប្រកួត3លើកHigoen សុទ្ធបញ្ចូលទីបាន40គ្រាប់ក្នុងចំណោម2រដូវកាលនៅ Juventus តែបានចូលរួមជាមួយ AC Milan កាលពីខែសីហាក្រោយការមកដល់របស់ Cristiano Ronaldo ពី Juventus អរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV